បាទសួស្តីបាទខានចេញវីដេអូយូរនេះអថ្ងៃនេះចង់បង្ហាញពីទីផ្សារដូងក្នុងខែវស្សាថ្ងៃនេះទី21ខែ11 2025បាទឥឡូវនេះមិនមែនជាការខ្ញុំទេគឺទស្សនភាពពូជដែលដាំដូងសកុបពូជកំងមកថ្ងៃមួយគ្នាណែទស្សនភាពដូងគាត់កាយកេញដូចខ្ញុំដែរប៉ុន្តែគាត់អត់អត់សូវបានថែទាំដូចខ្ញុំទេបាទគាត់នៅចិត្ត ផ្លូវផ្ទះអ្នកស្រុកតែការដូងខ្ញុំនៅរៀងឆ្ងាយបន្តិចតែខ្ញុំមានការថែទាំដាក់ជីដាក់ទឹកអីថែដិតដល់ច្រើនជាងហើយបានផ្លែច្រើនជាងហើយទស្សនភាពចការគាត់នេះដូចជាអត់សូវបានផលប្រហែលទេបាទអញ្ចឹងដល់ពេលអឺតើតងបញ្ហាទីផ្សារនេះគឺវាតាមតំបន់ណាហាងឆេងដូងនៅតាមតំបន់ដោយសិលមិញខ្ញុំទៅឈូកអីចឹងទៅនៅខាងឈូកហ្នឹងគឺតម្លៃដូង មិនជាថ្លៃទេបាទ14000ទៅ16000តែនៅខ្ញុំនេះវា15000ទៅ20000នឹងបោះដុំបាទរៀងគួរសមហើយរឿងដូងទីផ្សារដូងនេះសម្រាប់ខ្ញុំខ្ញុំគិតថាវាគិតស្រួលហើយប៉ុន្តែការធ្វើមិនជាស្រួលទេដើម្បីឲ្យដូងនឹងមានដំណើរការមានហាងឆេងល្អសំខាន់អ្នកមានអ្នកកែច្នៃណា សម្រាប់កសិករដូចខ្ញុំចង់ធ្វើម៉េចឲ្យតែបានផលឲ្យច្រើនទៅហើយសម្រាប់អ្នកគេយកទៅកែច្នៃធ្វើជាហួយដូងឬក៏ច្នៃអីផ្សេងផ្សេងទៅអាហ្នឹងគឺមានទីផ្សារហើយដូចតែស្រូវអញ្ចឹងតែម្ដុំខ្ញុំសើស្រូវយើងគិតមើលដូចផ្កាម្លិះអីស្រូវមួយបេ50គីឡូ6 10ម៉ឺនហើយដល់ពេលយើងលក់ជាក់ស្ដែងបានដល់900ឬ850អញ្ចឹងណាអញ្ចឹងយើងកិនទៅយើងបានចុងកបានកាមបានកន្ទុអីចឹងដែរអញ្ចឹងយើងកែច្នៃរបស់យើងកុំទិញពីបរទេសមកគឺល្អហ្នឹងអញ្ចឹងទីផ្សារដូងខែវស្សាហេតុអីបានមិនសូវបានថ្លៃទី1ដោយសារខែវស្សាអត់សូវមានអ្នកស្រេកទឹកជាពិសេសតាមផ្លូវលក់អត់សូវដាច់ទេមួយរយៈឥឡូវដូចថ្ងៃនេះហើយម្សិលមិញតិចអញ្ចឹងគឺអ្នកលក់ដូងលក់អត់សូវដាច់អញ្ចឹងវាជាបញ្ហាមួយដែរតែបើអឺឥឡូវហ្នឹងពលរដ្ឋក៏ចាប់ដើមយល់ដឹងពីសុខភាពរបស់គាត់ដែរគាត់មិនសូវហូបគ្រឿងកំប៉ុងគ្រឿងផ្អែមទេតែបើយើងហូបធម្មជាតិភ្លាមភ្លាមទៅមិនអីទេប៉ុន្តែបើយើងយកឆ្នៃឆ្នៃទៅជាចំហួយដូងអីយើងធ្វើម៉េចកុំឲ្យមានជាតិផ្អែមនឹងខ្លាំងដាក់ទៅឆ្ងាញ់ល្មមល្មមទៅបានហើយជាទូទៅអាផ្អែមខ្លាំងក៏អត់បានប្រៃខ្លាំងក៏អត់កើតហ្នឹងហើយហើយនេះដូងគាត់ឃើញម្ដើមនេះរៀងមានផ្លែច្រើនហើយនេះសិតតែសញ្ញាបរាជ័យហើយស្ដួចអីហ្នឹងគឺវែងវែងហ្នឹងគឺអត់ល្អទេតែនេះអត់តមានបន្សុំកេសរទេវាអត់តបែកកេសរឈ្មោលទេគឺមានក្តាប់ច្រើនណាហើយខ្ញុំធ្វើទុកច្រើននឹងដូងរបស់គាត់គាត់ជាគ្រូរបស់ខ្ញុំគ្រូដូងរបស់ខ្ញុំហ្នឹងព្រោះខ្ញុំចេះពីដូងក៏សួរពីគាត់ហើយកំងពូជអីក៏តាមរយៈគាត់ដែរហើយគាត់អ្នកថែដូងបាក់ច្រើនម៉ឺនដើមណាតែគាត់ក៏អត់សូវនៅចការគាត់ខ្ញុំនៅដិតដល់ជាងនេះគាត់កាយមួយរួងកាយកេញហើយឲ្យឡានចាក់ដីលុបបន្លាយពីបន្លាយទៅប្រហែលជាគាត់ប្រងធ្វើនេះគាត់ប្រងធ្វើកន្លែងអង្គុយសម្រាប់លំហែនៅកន្លែងខ្ញុំដាក់ម៉ូតូនេះណាអញ្ចឹងការគិតគូររៀបចំនឹងខុសៗគ្នាហើយរឿងទីផ្សារដូងដើម្បីឲ្យវាចំណេញដើម្បីឲ្យចំណេញកសិករត្រូវចេះផលិតជីខ្លួនឯងជីធម្មជាតិឥឡូវរៀនទៅជីធម្មជាតិគួរដាក់ស្អីខ្លះហ្នឹងប្រាប់ខ្ញុំមកជីធម្មជាតិដូចជាមិនជាពិបាកទេព្រោះយើងផ្អាប់យើងទុកវាត្រឹមត្រូវទៅលាមកគោស្រស់ក៏អាចដាក់បានដែរតែបើយកល្អហាលឲ្យស្ងួតសិនមកចាំយកមកដាក់ហើយច្បល់ជាមួយដីហ្នឹងទៅកុំឲ្យមានហ្គាសមានកម្ដៅហើយដាក់ទឹកដាក់អីនេះអាចទៅគឺបានហើយហើយបើចេះផលិតជីសរីរាង្គនៅខ្លួនឯងឬក៏ផលិតគីមីខ្លួនឯងទៀតតែពិសេសបាទចឹងទីផ្សារវារៀងធ្លាក់ចុះបន្តិចក្នុងរដូវវស្សាប៉ុន្តែខែប្រាំងគឺអ្នកស្រេកទឹកច្រើនចឹងតម្រូវការហាងកាហ្វេក៏ច្រើនអ្នកហូបតាមផ្លូវក៏ច្រើនចឹងវាស្រួលលក់ហើយឆ្នាំនេះដែលតាមដឹងគឺมันជាពិបាកលក់ប្រហែលទេដូងឲ្យសំខាន់ឲ្យតែមានហ្នឹងព្រោះឃើញថាយើងបិទអាច្រកផ្ទះលេខ2អាច្រកមកពីខាងលិចទៅវាដូងហើយកសិផលនៅក្នុងស្រុកយើងក៏ដំណើរការក៏អត់បើដែរ។ បាទកាលណាយើងប្រឹងធ្វើដោយខ្លួនឯងចេះខ្លួនឯងម្ចាស់ការខ្លួនឯងអាហ្នឹងអឺលុយយើងក៏នៅក្នុងអឺស្រុកស្រុកយើងខ្លួនឯងដែរកាយកេញមានទឹកមែនមិនដូចជាមិនជាសញ្ញាជោគជ័យទេបាទមើលដូងទៅដើមធៀងវែងវែងចេះហើយការថែទាំដូងនឹងដែលបងប្អូនកសិករដឹងហើយសំខាន់ទឹកជីដីថ្នាំសត្វល្អិតអីហ្នឹងទេកតាពូជកតាយរួមផ្សំណាសំខាន់ដីខ្ញុំសិលមិញទៅឈូកកពតនេះដីនៅកពតដីខ្សាច់ដីមិនជាល្អប្រហែលនេះទេប៉ុន្តែគ្រាន់តែដល់ពេលដូងវាមានផ្លែមានផ្លែអញ្ចឹងប្រភេទសន្តានដីដែលគេយកទៅពិសោធន៍ទៅវាអំណោយផលសម្រាប់ដំណាំដូងតែបើដីយើងអត់ទាន់មានអំណោយផលអញ្ចេះយើងត្រូវដាក់ជីដាក់អាហារថែមទៀតហ្នឹងអញ្ចឹងយើងដល់ចំណាយច្រើនទៅវាប៉ះពាល់ដូងយើងទីផ្សារអត់លក់មិនសូវបានថ្លៃអញ្ចឹងអត់ចំណេញបាទតែគិតថាបើយើងជាកសិករយើងធ្វើដោយខ្លួនឯងយើងបានប៉ុន្មានយើងយកប៉ុណ្ណឹងប៉ុន្តែដូចថាច្រើនដើមជាលក្ខណៈឧស្សាហកម្មចូលពាន់ដើមហើយជួលកម្មករគឺត្រូវធ្វើម៉េចឲ្យដើម្បីឲ្យចំណេញហ្នឹងក៏យើងត្រូវបង្កើតការងារហើយរៀបចំបច្ចេកទេសការគិតគូររៀបចំរៀងខ្លួនអឺដូចខ្ញុំអញ្ចឹងវា2000ដើមហើយកម្មករគិតថាមួយខែ1លានតែឥឡូវលក់មួយថ្ងៃបាន10 20ម៉ឺនអញ្ចឹងដែរអញ្ចឹងវាអាច10ថ្ងៃឬក៏5 10ថ្ងៃរួចធ្វើកម្មករអញ្ចឹងយើងសល់បានខ្លះដែរវាអត់ទាន់ថាបានផលច្រើនទេដោយសារដូងទឹមផ្លែ500ដើមហ្នឹងហើយអញ្ចឹងវាទឹមផ្លែតិចហ្នឹងនៅពិបាកឲ្យទីផ្សារចុះផ្លែច្រើនអញ្ចឹងត្រូវកែច្នៃបាទកែច្នៃធ្វើជាមួយដូងឬក៏កែច្នៃដូងទុកឲ្យទុំជាលក់ជាខ្ទិះខ្ទិះដូងក្រអូបក៏គេអាចលក់បានដែរហើយអឺនៅច្នៃបានច្រើនទៀតការប៉ុន្តែមានសាប៊ូសាប៊ូធ្វើពីដូងក្រអូបខ្ញុំធ្លាប់អឺប្រើសាប៊ូដូងក្រអូបនៅប្រទេសបរទេសនោះគឺគេច្នៃបានរហូតដល់មានស្ករគ្រាប់ដូងទៀតក៏មានអីចឹងទៅហ្នឹងអញ្ចឹងអឺតើយើងផលិតដល់ខ្លួនឯងកែច្នៃខ្លួនឯងរកទីផ្សារហើយខ្ញុំជឿថាមិនយូរទេអឺយើងនឹងរឹងមាំហើយចេះរកទីផ្សារខ្លួនឯងហើយលុយក៏យើងអត់ជះទៅប្រទេសជិតខាងដែរបាទដោយសារយើងខ្លាំងហើយយើងរៀបចំធ្វើដោយខ្លួនយើងនេះដូងនេះចកានេះប្រហែលជា100ដើមទេទូចទៅក៏ដាំ4ម៉ែត្រមួយតែខ្ញុំ6ម៉ែត្រមួយអឺអត់សូវទៅចកាហ្មងដែរដោយសារមានអ្នកមើលជំនួសបាទរយៈនេះតែរវល់បាទអញ្ចឹងទេអឺកាលណាយើងដាំគៀគ្នាដូងវារៀងធៀងឡើងជោងជោងត្រង់ត្រង់អញ្ចឹងក៏អត់សូវជាមានកម្លាំងដែរហើយយ៉ាងមានខ្ញុំមានអីអញ្ចឹងយើងត្រូវថែធៀងនៅឲ្យបានច្រើនឲ្យស្លឹកឡើងខ្មៅល្អទៅហើយតែមានខ្យល់មានអីចឹងវាដាច់ស្បៃដែរអីធៀងមកយ៉ាយ៉ាមកគឺផ្លែអីដូងកាន់តែមានកម្លាំងកាន់តែល្អទៅល្អទៅហើយអញ្ចឹងសរុបមកវិញតើតើនឹងទីផ្សារដូងនេះបច្ចុប្បន្ននេះมันជាបញ្ហាធ្ងន់ធ្ងរទេទោះបីកន្លែងខ្លះបានដល់2000គីឡូអឺក៏បានវាមិនថោកជាងទឹកសុទ្ធមិនដែរទឹកសុទ្ធម្ដបថា1000ប៉ុន្តែយើងដូងយើងមួយផ្លែ1000គេអាចហូបដូងវិញហើយបើបានដូងនៅបើគាសាច់ហូបទៀតរឹតតែឆ្ងាញ់វាអត់សូវហេវបាទហើយតិចប្រយោជន៍នៃដូងបងប្អូនដឹងហើយអញ្ចឹងទីផ្សារដូងនៅតែទូលំទូលាយហ្នឹងបើយើងសម្រាប់ហូបក៏ទូលំទូលាយសម្រាប់ទុកពូជក៏បានសម្រាប់កែច្នៃផលចេញពីដូងហ្នឹងក៏យើងអាចយកច្នៃទៅធ្វើអីផ្សេងផ្សេងបានដែរបានច្រើនណាស់រៀបរាប់មិនអស់ទេសូម្បីតាធៀងវាងាប់នេះក៏គេអាចយកទៅធ្វើអំបោសធ្វើអីបានហូរហែហ្នឹងតែខណៈប្រាក់ចំណូលនៃកសិកម្មដឹងស្រេចហើយវាតិចតែយើងត្រូវធ្វើសែនសំវាអានតិចតិចចឹងទៅវាយូរទៅច្រើនហើយធ្វើម៉េចទេ ដើម្បីបាន1000តែខ្វះតែ100ក៏អត់គ្រប់1000ដែរបាទហ្នឹងហើយចឹងយើងដឹងយើងជួបបញ្ហាការលំបាកទីផ្សារដូចគ្នាប៉ុន្តែដូចថាស្រែចឹងបើថាมันធ្វើមិនកើតបើយើងកសិករមុខរបរកសិកម្មចឹងបើមានដំណាំហើយអ្វីដែលយើងធ្វើជារបស់ខ្លួនយើងធ្វើបានប៉ុន្មានលទ្ធផលប៉ុន្មានយើងសម្រាប់ខ្ញុំគួរតែទទួលយកបាទទទួលយកហើយនៅព្យាយាមបន្តធ្វើតាមជាក់ស្ដែងបាទ អ្វីបើតែមានចំណូលតិចតែទទួលយកបានយើងអាចធ្វើបានបាទអរគុណបាទជម្រាបលា។